សួស្តីបងប្អូនទាំងអស់គ្នានេះអូនចានីដែលមកទទួលសេវាកម្មនៅទូទូផេតសសាឡនក៏ទទួលសេវាកម្មងូតទឹកកាត់កញ្ចក់ដៃកញ្ចក់ជើងការរោមបាតដៃបាតជើងអឺសម្អាតតិចហើយនឹងកាត់រោមឥឡូវយើងឃើញថាសម្រាប់អូនចេននីបន្ទាប់ពីកាត់អីហើយគឺថាស្អាតមែនតើដោយសារអូនចេននីគាត់មានតបៅលើដៃលើជើងអញ្ចឹងណាឥឡូវបងប្រុសគាត់យកអឺលបាំងហ្នឹងមកពាក់កឲ្យអូនចេននីសិនដើម្បីកុំឲ្យគាត់លិតពេកហើយអូនចេននីទម្ងន់គឺធ្ងន់មែនតើបងប្អូនទម្ងន់គាត់ប្រហែលជា60គីឡូហើយគឺថាបងប្រុសហ្នឹងគឺគាត់លើកចង់នេះតែម្ដងចង់ដួលខ្លួនឯងតែម្ដងតែអូនចេននីហ្នឹងគឺគាត់ slow ដែរទេឥឡូវនេះយើងកំពុងតែរៀបចំវិចខ្ចប់អីវិចខ្ចប់កំពុងរៀបចំដឹកអូនចេននីយកទៅដល់ផ្ទះអតិថិជនតែម្ដងនិយាយទៅបើបងប្អូនមានតម្រូវការចង់ធ្វើការងូតទឹកផ្ញើសត្វចិញ្ចឹមកាត់រោមកញ្ចក់ដៃកញ្ចក់ជើងអីអាចតាក់ទងមកទូទូផេតសសាឡនបានយើងមានសេវាកម្មទាំងអស់ហ្នឹងណាកុំភ្លេចតាក់ទងមកបងប្អូនទាំងអស់គ្នាអរគុណច្រើន។